đầm đã áo xanh là bằng phốn bài pin đạn này bàn hơi những đã áo xanh đã áo trăm những đạn này rồi đã xe này rồi để nó trăm những đã áo ruồi đã áo ruồi bao nhiêu đạn rồi hai trăm này xe đấy bằng phốn này xe những đọ bị cháy hột cháy nó hột cho mà tăng bị cháy bây giờ mà hột cháy thế cứ việc đã tới việc cạch xe chơi ăn lò thì việc hột bị cháy mình xanh bạn nick xe một lượt mà cái này mà đã cái môi che thầm đỏ đỏ này đại kia đạ màu cana dương sộ cho là tòng lư ní việc cày bài dương sộ cho mà lo thì mốคือđạ nghề và sộ cho lo ní việc cày xe bà nick pe đạ bàn rồi đạ bàn nói cứ trẻ bàn mà đạ cái làng thì mố chồng mà hơi cả đạ nó rụi bằng bồn mới đấy hơi anh ấy cứ tậpไปยังtrao ca sợi ấy đây emถ่ายáสเรนี่ด่าพยาสเนนตรงประมาณใบกัมสเนนตรงปีกัมใบกัมก็เวลาได้เด้ให้ไปสเรบางคนนี่คืออัดใบดอกเดี๋ยวจ่าเวทียังสเรยังมูลอยู่บ้านนะบาคือเงี้ยมันเต้นนี่trao caสเรบางคนก็ปะทัวนี่มั้งปะทัวไปลองมวยนี่มั้งยังครันตาบามูลเตามูลโมยใช่บานี่มูลเตามูลโมใช่ไหมคือบาคือสรัวมันเต็นอัดอันนี้อันใหญ่เลยเนี่ยบาอัดใบดอกthìอัดใบดอกนี่thì bà muốn và bạn đỏ nhưใบดอกthì bà thôi chắc cứ lọ để xa nó thì bên là cái này về luật cái này thôi anh ấy đạn cứ đạn đầm bay trâu thì đạn mà đông thế này bà thấy nhé mà còn mưa tạm thì thôi đạn mà đông cái nàyคืออัดสรูมันเต้นให้บางปอนปรางอัดซียังเสียบลมเนี่ยนี่เสียบลองปีกลมนี่เสียบลองปีกลมเนี่ยให้บางปอนปลาซอดับปีกลมดำไปรถหลับเนี่ยให้ปรางไปเสียปรางบางปอนก็มอยซีคลางไปยังอ้อยยังเตี้ยอมยาดอหลักอะไรแต่เนี่ยนี่ดอมาดมแต่เนี่ยซีการนาที่บางปอนตีนดออะไรนี่ซีก็ถืออ้อยสบายปรางบ่อยเยอะคือฉับโขยบางปอนตีนดอlàตัวนี้สีตัวนี้มอดออะไรนี่สีหล่อนี่ดอlàมาดมตัวนี้นี่ดอมาดมอะไรแต่ไก่นี่สีหล่อบ่เห็นดอตัวนี้สีไปฉับโขยบางปอนพี่เจ๊ยังไปยังรถบอลลงเหลืองยังเตียงเจสันเตียงเจรุ่ยบางปอนทำใบอันนี้ตรังยังรถอันนี้มาเพย์บัวมาเพย์บัวยังรถเองเนาะนี่tàu bị nhom chớm bà tầng ấy nóเพย์บัวtầng ấy làm bài tàu hỏi so đập baốn như rớt slab này còn mày gần lìa tóc anh này mùi hiểu biết tóc chè mùi mà rớt nó bà đi nhầm thai nhá thà nhầm trời đẹp lắm bà thà chấm po này ăn chết cứ bà tay bà sram này chết cứ nghe mình tên mà cứ đọc đồ nghe mình tênแล้วnhưng mà chặt tiền sạ mày săn hà níตัวบางคนไปยังสเรบานเฮ้ยบางคนรถแจ๋มรถสลับอีกแหละมาแกะนะบานเฮ้ยปรังพัดเป็นนึกคือใบสเรแต่สเรอันนี้สเรสับเซปรังซีมันสียังสเรตานี่แต่ไอ้ไปสเรบลองนี้ได้คันเราไปลองปีซอปีเกลือดำใบอ้อยเวียกลมอ้อยเวียโคยสไนไปลองนี่ไอ้ยำซูมันจักไม่สู้เชียงบนนะบ้านเองก็มุนวิอัดเดอร์ดิแต่อันนี้คืออันนี้เลี้ยงโม่เลี้ยงสัตว์มือมาเห็นไหมมาเลี้ยงโม่คือละหล่อให้อัดก็อ้อยเมียนบ่อยเยอะนี่วิฉับโคยฉับไปอัดดิอันนี้คือละเห็นไหมปีจนตัดเลี้ยงโม่อันนี้คือวิเยเวทูตัวคืออัดปากเปลือยดิให้ได้ยังถ่ายนะพอได้ยังทัวร์cáiบางคนจะนำตะตุตาปลองจองนู้แต่ปีสเน่ตัวใบสเน่บานหน่อยคืออัดใบสเรย์เวงชายเจริญแต่พวกหมดนี่คือเงยทัวร์เลยให้บางคนสเรย์แต่ปรังแต่มุกบานหน่อยอัดใบถือไอเตียดเลยให้มวยเตี้ยนบางคนตัวใบคลังโจลใบยาเปรี้ยงโจlà cho mà cái này bờ giọtล้อปียังโดกแซ่ทำไมบางคนใบเวียเหยใบโจlà cho màปลอกนี้ยังสเรย์เวียcho màรวนอย่างมั้ง
យើងពវល់វាមើលអានេះវាមានសញ្ញាព្រួយវាស្រាប់យើងបាញ់ប្រេងចូលបើយើងអត់បាញ់ទេគឺវាធ្វើឲ្យខ្សែរបស់យើងឆាប់ខូចបើយើងបាញ់ហើយការអាពេលយើងបាញ់ប្រេងចូលក្នុងអាតាយោក្នុងអានេះមិនឆ្ងាយឡើយអត់អីទេអានេះអត់មានសំខាន់អត់មានដូចមុនវាទេណាអានេះអតិជួនក៏សួរខ្ញុំគាត់ថាមិនតានោះឆ្ងាយទេអានេះគឺរបស់យើងកែឲ្យយើងចេះគឺអត់មានបាច់ថាវានោះឆ្ងាយទេអាមុនទេបាទអាមុនយើងប្រកាន់ថាអានេះឲ្យអាកើបណាតែអានេះគឺអាបាក់វែងឆ្ងាយទេអត់ទេអត់មានឲ្យអត់មានប៉ះពាល់ទេអានេះម្ចាស់គាត់ឆ្ងល់ក៏សួរថាអានេះគឺគេដាក់សំបីតារងខ្សែទេវាពួកអីយើងកែដាក់ដឺរិចចេះគឺវាគ្រាន់តែរងទេអានេះខ្ញុំប្រាប់ម្ចាស់គាត់ឆ្ងល់ថាម៉េចតានេះអត់អឹបដល់នេះអឹបនោះគឺអាបោះដើមវាអានេះចូលរបស់យើងឆ្នៃគឺវាចេះបាទគឺអត់មានបញ្ហាទេអត់បាច់ភេទេហើយបងប្អូនឥឡូវដាក់កបិតហើយមកឲ្យបងប្អូនបានមើលថាវាអត់ប៉ះពាល់មិនបិទពីលើបាទនេះក្រោបលើគឺដាក់ហើយបងប្អូនក្រោបលើហើយសួរថាបងប្អូនគាត់ឆ្ងល់សួរថាម៉េចអត់ដាក់ទៅអត់ទើសអោធ្វើអីអត់ទើសទេបងប្អូននេះអត់ទើសទេបាទនេះខោអាវវាគឺដាក់នុនដែលនេះអត់មែនប៉ះពាល់ខោអាវខោអីទេនេះដាក់នុនដែលហើយដូចខ្ញុំជម្រាបប្រាប់នេះគឺអាកសែនេះយើងប្រភ្លឹតវាមកកម្មចាញ់មកភ្លឹតពីអាមួយនេះណាបាទនេះបំភ្លឹតចាញ់ពីអាកន្លែងអាកន្លែងនេះមកកម្មបាទបើយើងដាក់អាប្រឡោះនេះចូលអាកម្មដើមវាធ្វើឲ្យកសែនេះវាកាច់បាទអត់កើតទេយើងច្រឡោះចោលនេះមកកសែមកកម្មនេះមកយើងដាក់មកចាញ់ប្រឡោះនេះតែម្ដងហើយឃើញអាវាអញ្ចេះអត់អីទេនេះអញ្ចេះអត់មានបញ្ហាទេធម្មតាទេតែប៉ុណ្្នឹងទេបងប្អូនតែប៉ុណ្្នឹងទេគឺប្រើការបានហើយឥឡូវទាញមើលបាទលេខធូមែនណាបាទធូស្រួលមែនបាទបាទនោះប្រាំងដោយសារប្រាំងយកបានដូរបាទណាហើយធានាណាបងប្អូនធានាថាបើសិនណាបើប្រើមិនស្រួលបាទគឺខ្ញុំធានាយកឈ្មោះបាទខ្ញុំស្វាងប្រចិត្តមកធានាហើយលេងគឺធូមែនតើណារបស់យើងកែគឺធានាណាបងប្អូនយកទៅប្រើដឹងបាទគឺពេញចិត្តបាទហើយវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនបាទមានតែប៉ុណ្្នឹងទេឥឡូវចប់ហើយចប់ដោយបាទបោសូមបងប្អូនទស្សនាវីដេអូហើយដោយសារតាអានេះគឺស្បែកប្រាំងរបស់គាត់វាអស់ដែរប៉ុន្តែគាត់បានដូរទេដោយសារគាត់ថាចាំមានលុយសិនគាត់ទុកសិនអាស្បែកប្រាំងណាបាទគឺវីដេអូគឺមានតែប៉ុណ្្នឹងទេហើយបើបងប្អូនមានចង្អល់ទេបងប្អូនអាចខមមិនមកខ្ញុំហើយចំពោះអតិថិជនដែលទិញអាគ្រឿងកែច្នៃពីខ្ញុំព្រីអើគឺព្រីបាទព្រីមេរៀនបងប្អូនឆ្ងល់កន្លែងណាសួរខ្ញុំមកខ្ញុំឆ្លើយបានទាំងអស់បាទដោយសារបងប្អូនខ្លះគឺគិតថាចេះខ្ញុំសូមជម្រាបថាមិនតែបានតែប៉ុណ្្នឹងក៏ថ្លៃថាតឡាប៉ុណ្ណេះសោះ 4-5 ម៉ឺនណាគាត់គិតណាគឺថាគាត់ណាដេកគុណ2ប៉ុណ្ណេះអាគ្រឿងប៉ុណ្ណេះមិនតែថ្លៃ 4-5 ម៉ឺនវាថ្លៃពេកតាមពិតបងប្អូនគិតមើលថាបងប្អូនទិញមកប៉ុណ្ណេះបងប្អូនបានរបស់ល្អប្រើហើយបងប្អូនចំណេញបាទចំណេញវីដេអូចំណេញការពិភាក្សាបងប្អូនឆ្ងល់កន្លែងណាបងប្អូនឆាតមកខ្ញុំប្រាប់ហើយប្រាប់វិធីដាក់ស្បែកដាក់អីមិនបងប្អូនឆាតមកខ្ញុំប្រាប់ខ្ញុំធ្វើវីដេអូជូនបាទសូមអរគុណបងប្អូនដែលបានជួយទិញបាទគ្រឿងកែច្នៃពីស្វាងចិត្តបាទសូមអរគុណសូមជម្រាបប៉ុណ្ណឹងសិន